OK សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះគឺយើងចាប់ផ្ដើម check out ទៀតហើយជាមួយនឹងប្រភេទអំភ្លីការ៉ាអូខេលក្ខណៈគ្រួសារបងប្អូនទាំងគ្នាជូនបងអតិថិជននៅខាងបៃលិនបងប្អូនទាំងគ្នាទៅជាមួយនឹងប្រភេទអំភ្លីនេះគឺអេមខ្លាំងមែនទែនបងប្អូនយើងទាំងអស់គ្នាដែលបងអតិថិជននេះគឺគាត់កំងយកទាំងអំភ្លីទាំង microphone បងប្អូនយើងទាំងអស់គ្នាណាហ្នឹងហើយលើសពីនឹងទៅទៀតបងប្អូនយើងទាំងអស់គ្នាតទៅជាមួយនឹងប្រភេទអំភ្លីនេះគឺបងប្អូនអាចបន្ថែមជាមួយនឹងឧបលពីក្រៅបានមួយគ្រាប់ទៀតតាមរយៈរត់មួយនេះបងប្អូនយើងទាំងអស់គ្នាណាហ្នឹងហើយហើយប្រភេទអំភ្លីនេះបងប្អូនបងប្អូនអាចប្រើភ្លើងគីឡូក៏បានភ្លើងអាគុយក៏បានដែរវាមានភុយស៊ីបសម្រាប់ផ្ដាច់ខ្សែបត់ពេលករណីបងប្អូនភ្ជាប់ខុសភ្ជាប់អីចឹងទៅគឺវាផ្ដាច់ខ្សែបត់តែហ្មងឥឡូវតោះយើងមើលផ្នែកខាងក្រៅរបស់វាទៀតបងប្អូនយើងទាំងអស់គ្នាណាផ្នែកខាងក្រៅគឺជាប្រភេទអំភ្លីប្រើដុំភ្លើងប្រភេទម៉ាស៊ីនធំធន់នឹងការប្រើគុណភាពខ្ពស់ហើយតកតងជាមួយនឹង microphone របស់វាទៀត microphone នេះគឺ microphone ដៃសុទ្ធពីលើដល់ក្រោមកម្លាំងស្រូបឆ្ងាយគុណភាពខ្ពស់ធន់នឹងការប្រើ OK បងប្អូនអ្នកនរស្រោមបងប្អូនដែលចង់បានជាមួយនឹងវ៉ាន់មានគុណភាពខ្ពស់តម្លៃសមរម្យកុំភ្លេចណា chat មកចូលដួងច័ន្ទ page អរគុណចាំមែនតើ។